ថ្ងៃនេះសូមមកសូមហូបឲ្យបងប្អូនទាំងអស់គ្នាមើលបន្តិចហើយក្បាលវីដេអូបងប្អូនឃើញទេតំណងតំណងខ្លាំងណាស់បងប្អូនអើយសំខាន់ត្រីស្រស់ស្រស់ហើយឡើងផ្អែមហើយសាច់គោវិញណាគឺថាផុយហើយឡើងទន់ហ្មងណាបងប្អូនតោះបងប្អូនអញ្ចឹងកុំឲ្យបងប្អូនទាំងអស់គ្នារងចាំយូរឥឡូវនេះខ្ញុំនាំបងប្អូនទៅហាងមួយកន្លែងដែលគេទៅបើកថ្មីនៅរដ្ឋអារីសូណាបងប្អូនហើយហាងនេះបងប្អូនគឺខ្ញុំមិនដែលមកដែរទេខ្ញុំទៅតែមកលើកទី1ដែរទេ តែមកលើកទី1នេះគឺអត់ធ្វើឲ្យខ្ញុំខកបំណងទេ គឺមកជាប់ចិត្តជាប់អារម្មណ៍នៅនឹងហ្មងហើយនេះទស្សនភាពនៅក្នុងហាងគេបងប្អូនស្អាតការ decor របស់គេក៏ស្អាតដែរស្រឡះហើយមើលទៅឡើង clean ហ្មងណាបងប្អូនហើយនេះឈ្មោះហាងរបស់គេបងប្អូន Wujisan ខ្ញុំមិនដឹងថាខ្ញុំអានខុសត្រូវទេបងប្អូនហ្នឹងហើយបងប្អូនអាចមើលតាមនឹងបានហើយសម្រាប់ហាងនឹងផងដែរគឺជាលក្ខណៈ buffet បងប្អូន buffet ហ្នឹងគឺជាប្រភេទ buffet អឺ sushi ហ្នឹងហើយមានស៊ូស៊ីមានត្រីឆៅហើយមានអីផ្សេងផ្សេងម្ហូបផ្សេងផ្សេងទៀតតិចតិចខ្ញុំនឹងថតឲ្យបងប្អូនទាំងអស់គ្នាមើលថាមានអីគេខ្លះនៅក្នុងនឹងហើយកន្លែងនេះគឺអ្នករត់តុកគេបានមកសួរយើងថាយើងមានត្រូវការអីអត់ហើយគេយកអីមកឲ្យយើងគេប្រាប់ពី menu មកយើងថានៅក្នុងនោះមានអីគេខ្លះអញ្ចឹងណាឥឡូវកំពុងតែអង្គុយចាំគេដាក់មកវីដេអូជាមួយអ្នកម្ដាយនិងជាមួយកូនស្រីហើយជាមួយពូហើយនិងប្តីរបស់ខ្ញុំ ហើយយើងអង្គុយបានផ្លែតគេក៏បានលើកទឹកលើកកូកាមកឲ្យយើងអញ្ចឹងណាគ្រឿងទឹកមកឲ្យយើងញ៉ាំដើម្បីកំដរមាត់សិនហើយត្រង់កន្លែងនេះផងដែរកូនស្រីខ្ញុំគឺថាគេសប្បាយចិត្តណាស់តែមកបូហ្វេគឺសប្បាយចិត្តអញ្ចឹងហ្មងបងប្អូនគាត់ចូលចិត្តដើរចាប់នេះចាប់នោះយកទៅញ៉ាំណាឥឡូវនេះមកដល់ត្រូវចិត្តហ្មងគឺមាន chicken nugget នៅនឹង favorite របស់គេហ្មងចូលចិត្តខ្លាំងហ្មងដលងប្រាំងហ្នឹងក៏ favorite របស់គេដែរគឺអត់ចោលទេហើយមួយថ្ងៃមួយថ្ងៃញ៉ាំតែអាហ្នឹងហើយទៅដល់ក្នុងហ្នឹងញ៉ាំអាហ្នឹងទៀតនិយាយទៅគឺញ៉ាំអត់ចេះធុញទេកូនស្រីខ្ញុំអាគ្រឿងចឹងចឹងចូលចិត្តហ្មងហើយត្រង់ងាកមកដល់កន្លែងនេះវិញបងប្អូនគេមានតាំងពីបាយឆាគេមានមីឆាគេមានម្ហូបអីច្រើនមុខខ្លាំងមែនតើគេមានជំរើសឲ្យយើងរើសច្រើនមុខក៏បងប្អូនហើយម្ហូបគេខ្ញុំភ្លក់អស់ហើយអាកន្លែងហ្នឹងគឺសុទ្ធតែឆ្ងាញ់ឆ្ងាញ់មែនតើគឺឆ្ងាញ់ហ្មងណារបៀបថាវាថ្មីថ្មីស្រស់ស្រស់ហាហើយត្រង់កន្លែងនេះវិញគឺមានតាំងពីផ្អែមលាងមាត់ឲ្យយើងមានរបៀបដូចនំ tiramisu ហើយមានជាប្រភេទផ្លែឈើហើយសម្បីតែផ្លែឈើគេក៏មើលមកលក្ខណៈស្រស់ស្រស់ដែរបងប្អូនថ្មីថ្មីល្អល្អចឹងណាហើយឥឡូវនេះមកដល់តុអង្គុយហើយក៏មកភ្លក់ជាមួយនឹងសាច់មាន់របស់គេនេះឡើងស្រួយហើយឆ្ងាញ់ហ្មងបងប្អូននិយាយមែននិយាយទៅមិនមែនថាមក promote ឲ្យគេអីទេបងប្អូនអើយកន្លែងណាឆ្ងាញ់ខ្ញុំនឹងចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់ព្រោះដោយបងប្អូននឹងស្រាប់ហើយយើងនៅខាងអាមេរិកហើយជាពិសេសគឺនៅរដ្ឋអារីសូណាចេះអឺវាថាអត់សូវមានខ្មែរទេអញ្ចឹងបងប្អូនហើយក៏វារៀងពិបាករកអីញ៉ាំដែរវាដូចកន្លែងខ្លះទៅចូលទៅវាអត់ត្រូវមាត់យើងអត់អីអញ្ចឹងណាអញ្ចឹងហើយឲ្យតែទៅកន្លែងណាមានរបស់ញ៉ាំឆ្ងាញ់ឆ្ងាញ់គឺខ្ញុំដឹងតែធ្វើវីដេអូចែកឲ្យបងប្អូនទាំងអស់គ្នាបានស្គាល់ដែរហើយឥឡូវនេះមកសាកហត់ជាមួយនឹងស៊ុបគេបងប្អូនស៊ុបគេឆ្ងាញ់ឆ្ងាញ់តាអាហ្នឹងស្អុយស្អុយដូចផ្អកអញ្ចឹងតែមានអីជាតិរបស់គេទៅដាក់មកមានកម្លាំងព្រឹសហ្មងណានិយាយទៅឆ្ងាញ់រសជាតិទទួលយកបានហើយងាកមកដល់កន្លែងនេះវិញនេះគឺសាច់យើងចាប់ផ្ដើមមកហើយបងប្អូនចានេះឆ្អឹងជំនីអាំងណាហើយនេះវិញគឺសាច់នេះឆ្ងាញ់អាចារ្យទូចនឹងក៏ឆ្ងាញ់អាសាច់ឆ្អឹងជំនីនឹងក៏ឆ្ងាញ់ដែរនិយាយទៅរសជាតិឆ្ងាញ់ខ្លាំងមែនតើអញ្ជើបងប្អូនមើលតមាត់អ្នកញ៉ាំមើលដឹងហើយថាឆ្ងាញ់ប៉ុណ្ណាឆ្ងាញ់ហ្មងនិយាយទៅឡើងវ៉ាវហ្មងញ៉ាំអីក៏ឆ្ងាញ់ដែរហើយបាទនេះវិញបងប្អូនអើយគឺ favorite ខ្ញុំហ្មងណាត្រី salmon ត្រី tuna ក្រហម tuna សអូយឆ្ងាញ់សាហាវនិយាយទៅគ្រាន់ណាបញ្ចូលសលេងនេះគឺថាលេបទឹកមាត់បន្ថែមទៀតហ្មងឡើងផ្អែមហើយឡើងទន់និយាយទៅត្រីស្រស់សាហាវនិយាយទៅញ៉ាំហើយនឹកឃើញចង់ញ៉ាំទៀតហ្មងឆ្ងាញ់មែនតើតែខ្ញុំអត់ដឹងថាសម្រាប់បងប្អូនដែលគាត់អត់ចេះញ៉ាំរបស់ឆៅអីអាហ្នឹងខ្ញុំអត់ recommend ទេតែបើគាត់ចេះញ៉ាំរបស់ឆៅគាត់ចូលចិត្តញ៉ាំរបស់ឆៅទៅកន្លែងហ្នឹង the best ហ្មងបងប្អូនត្រូវហ្មងឆ្ងាញ់គ្រប់មុខនិយាយទៅខ្ញុំញ៉ាំត្រីនឹងអស់3ចានបងប្អូនឆ្ងាញ់សាហាវបងប្អូនមើលតែមាត់ខ្ញុំញ៉ាំមើលដឹងហើយនិយាយទៅសាច់ត្រីវាឆ្ងាញ់មែនតើហ្មងនិយាយញ៉ាំឲ្យជក់មាត់ហ្មងណាសម្បីតែឥឡូវនេះឃ្លានទៀតហើយនេះផែត្រូវទៅទៀតអីមកទៅអានេះវិញអន្ទង់បងប្អូនអន្ទង់ហ្នឹងគេយកទៅរុំមួយបាយអាហ្នឹងក៏ឆ្ងាញ់ដែរនិយាយទៅឆ្ងាញ់គ្រប់មុខហើយសម្បីតែអាចារ្យទូចមិញហ្នឹងដែលបងប្អូនឃើញហ្នឹងណាអាហ្នឹងនំគ្រូអនំគ្រូជប៉ុនគេហ្នឹងណាអូអាហ្នឹងក៏ឆ្ងាញ់ដែរបងប្អូនឆ្ងាញ់មែនតើវាឡើងឆ្ងាញ់ឡើងស្រួយហើយឈ្ងុយឆ្ងាញ់មែនតើហើយឥឡូវនេះកន្លែងនេះស៊ូស៊ីស៊ូស៊ីហ្នឹងក៏ឆ្ងាញ់ដែរឆ្ងាញ់គ្រប់មុខនិយាយទៅនៅកន្លែងហ្នឹងណាបងប្អូនបងប្អូនចូលចិត្តញ៉ាំរបស់ឆៅញ៉ាំស៊ូស៊ីញ៉ាំអីទៅសាកទៅអត់ខុសទេតែខ្ញុំអត់ដឹងថាគេទៅបើកដបងរបស់គេនៅស្រស់អញ្ចឹងហើយតិចទៀតទៅវា លែងសូវស្រស់លែងអីអាហ្នឹងខ្ញុំអត់ដឹងដែរឡាបងប្អូនហើយអានេះវិញត្រីសាម៉ុនជាមួយនឹងបាយហើយជាមួយពងត្រីសាម៉ុនហ្នឹងក៏មានបាយដែរនិយាយស្មោះត្រង់ទៅបងប្អូនហើយពងត្រីសាម៉ុនខ្ញុំអត់សូវចេះញ៉ាំទេវាអឺវារៀងបែកបែកទឹកទឹកខ្ញុំអត់សូវចេះញ៉ាំទេប្រៃប្រៃតែញ៉ាំបានញ៉ាំបានខ្ញុំញ៉ាំអស់មួយហ្នឹងអាហ្នឹងអឆ្ងាញ់ញ៉ាំបានតែបើថាសម្រាប់ខ្ញុំខ្ញុំអត់សូវចេះញ៉ាំអញ្ចឹងណាតែសំខាន់ស្រស់ណាស់បងប្អូនអើយឡងឈ្ងុយហើយឡងនេះហ្មងនិយាយទៅគឺញ៉ាំមកយើងដឹងថាស្រស់ហ្មងមើលតមាត់និយាយទៅដាក់ស្អីក៏បានដែរគឺថាតាពីបានហ្មងរបស់ចូលចិត្តផងហ៎ហើយនេះ favorite របស់ខ្ញុំហ្មងកូនស្រីខ្ញុំក៏ចូលចិត្តសាមុនជាមួយបាយនឹងដែរខ្ញុំក៏ចូលចិត្តដែរនិយាយទៅញ៉ាំបានច្រើនណាស់បងប្អូនអើយកន្លែង buffet ហ្នឹងគឺខាតហ្មងពួកខ្ញុំចូលទៅញ៉ាំហ្នឹងគឺញ៉ាំតែរបស់ដូចពួកត្រីឆៅពួកអីអីចឹងហើយញ៉ាំច្រើនមែនតើហ្មងណាអានេះត្រូវចិត្តដល់ញ៉ាំបដាសាក់ងក់ក្បាលបដាទៀតណាមិនលេងសើចទេហើយនេះមកកូនពៅខ្ញុំកូនពៅខ្ញុំឃើញអញ្ចឹងឯណាត្រីសាមុនពងត្រីសាមុនអីចេះញ៉ាំនិយាយទៅគាត់ចូលចិត្តហ្មងតែគ្រាន់ថាអត់ឲ្យគាត់ញ៉ាំច្រើននេះឲ្យញ៉ាំតិចតួចទេអញ្ចឹងណាពួកស៊ូស៊ីពួកអីហ្នឹងគាត់ចូលចិត្តណាស់ហូសាក់លើកមេដៃទៀតណា កូនក្មេងផ្ទះណាមិនដឹងទេតែកូនក្មេងផ្ទះខ្ញុំនេះលោកអើយត្រីសាមុនអីហ្នឹងឃើញមិនបានទេលោកអើយហើយបើអានេះវិញបងអូនអើយអាសាច់ស្តេកនេះឆ្ងាញ់សាហាវនិយាយទៅដាក់ចូលមាត់យើងឡើងតុនហើយឡើងឈ្ងុយហ្មងដាក់ទៅសឹងតាលាយមិនបាច់ទៅពៀហ្មងជាតិមែននេះបងប្អូនមើលកន្លែងនេះខ្ញុំហាន់ហើយយកហើយវានៅរៀងឈាមឈាមអញ្ចឹងតែអត់មានក្លិនអត់មានអីទេឆ្ងាញ់ណាស់ឆ្ងាញ់មែននេះមើលមើលមាត់អ្នកញ៉ាំមើលតែមាត់ក៏ដឹងតែឆ្ងាញ់ដែរបងប្អូនហើយបងប្អូនចាំមើលតានិយាយថាវប់វប់ហ្មងហើយវាទុនឆ្ងាញ់សំអ្នកចូលចិត្តសាច់គោផងហ៎អាសាច់គោនោះអស់3ចានបងប្អូនឆ្ងាញ់សាហាវរបស់ត្រូវចិត្តសាក់លើកមេដៃមេជើងនិយាយទៅចូលទៅក្នុងនឹងគឺរបស់ខ្ញុំញ៉ាំត្រូវចិត្តទាំងអស់ហ្មងគ្រប់មុខបងប្អូនសំបីតពងត្រីអីហ្នឹងមិនមែនថាអត់ឆ្ងាញ់ទេឆ្ងាញ់បងប្អូនតែខ្ញុំអត់សូវចេះញ៉ាំហ្នឹងហើយហើយនេះអាអាស្អីគេស៊ូស៊ីនេះហ្នឹងក៏ឆ្ងាញ់ដែរនិយាយទៅឆ្ងាញ់ហើយនេះអន្ទង់អាន្ទង់មិញហ្នឹងតែយើងដាក់មកជាមួយនឹងត្រីសាមិនអញ្ចឹងណាអូយឆ្ងាញ់ណាស់បងប្អូនអើយនិយាយទៅក្នុងវីដេអូនេះឮតែឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់ហ្មងណាតែមែនខ្ញុំបេះ recommend ហ្មងសម្រាប់បងប្អូនដែលគាត់ចូលចិត្តញ៉ាំរបស់ឆៅទៅអត់ខុសបំណងទេ។